បတ်សំភារខ្ញុំសូមជម្រាបសួរលោកហៃវ៉ាន់ណាបាទបាទសូមជម្រាបសួរបាទអរគុណលោកដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិបានជួបសម្ភាសជាមួយលោកនៅពេលនេះលោកហៃវ៉ាន់ណាយុទ្ធនាការប្រឆាំងនឹងគម្រោងអភិវឌ្ឍតំបន់ត្រីកោន CLV កំពុងតែកើតមានឡើងយ៉ាងផុសផុលនៅមួយរយៈកាលចុងក្រោយនេះពីខាងក្រៅប្រទេសលោកជាមួយនឹងប្រជាពលរដ្ឋមួយចំនួនបានធ្វើសកម្មភាពប្រឆាំងនឹងគម្រោងនេះកាលពីថ្ងៃទី11សីហាតាមរយៈការដើរដង្ហែញាត់តាមដងផ្លូវនៅក្នុងទីក្រុងតូក្យូប្រទេសជប៉ុនឥឡូវនេះនៅក្នុងប្រទេសកម្ពុជាផ្ទាល់តែម្ដងយុទ្ធនាការប្រឆាំងនេះក៏កំពុងផុសផុលតាមរយៈការចងក្រងសមាជិកមួយចំនួនតាមបណ្ដាញសង្គម Telegram ដោយត្រៀមធ្វើបាតកម្មនៅទីក្រុងភ្នំពេញនៅថ្ងៃទី18សីហាខាងមុខនេះលោកបានណាដោយសារតែលោកស្ថិតនៅក្នុងចំណោមមេដឹកនាំបាតកម្មមួយរូបដោយមានក្រុមនៅក្នុង Telegram នឹងឈ្មោះថារូបរួមដើម្បីជាតិដើម្បីប្រឆាំងនឹងគម្រោង CLV ដែលនឹងធ្វើបាតកម្មនៅទីក្រុងភ្នំពេញថ្ងៃទី18ខាងមុខនេះខ្ញុំចង់ដឹងដំបូងបំផុតនឹងអ្វីដែលជាចេតនាពិតប្រាកដនោះលោកបានណាបាទតាមការពិតទៅគឺខ្ញុំអត់មានគោលបំណងទៅប្រឆាំងគម្រោងអភិវឌ្ឍ CLVDTA នឹងទេគឺពួកយើងស្នើឲ្យភាគីកម្ពុជាដកខ្លួនចេញពីគម្រោងនេះពីព្រោះយើងនឹងថាគម្រោងនេះមានការសហប្រតិបត្តិការជាមួយនឹងដែរអង្គការដៃគូក៏ដូចជារដ្ឋាភិបាលដៃគូដែលជាប្រទេសជប៉ុនផងដែរតែមូលហេតុដែលយើងចង់ឲ្យប្រទេសកម្ពុជាដកខ្លួនចេញពីការអភិវឌ្ឍតំបន់ត្រីកោននេះដោយសារយើងមើលឃើញថាតាំងតែពីខ្ញុំកើតមកមុនដែលខ្ញុំកើតមកទៀតប្រទេសកម្ពុជាឲ្យតែយើងធ្វើការរកស៊ីជាមួយនឹងប្រទេសជិតខាងប្រទេសថៃក្តីប្រទេសវៀតណាមក្តីគឺយើងមិនដែរចំណេញទេសួរថាមូលហេតុអីបានយើងទៅធ្វើការអភិវឌ្ឍរួមគ្នាជាមួយនឹងប្រទេសវៀតណាមដែលយើងដឹងថាវានឹងផ្ដល់ហានិភ័យរហូតដល់បាត់បង់អធិបតេយ្យភាពនិងបូរណភាពទឹកដីអាហ្នឹងជារឿងមួយដែលយើងបារម្ភហើយរឿងមួយទៀតដោយសារខ្ញុំមើលឃើញថាខេត្តទាំង4របស់ប្រទេសកម្ពុជាយើងនឹងមានសក្តានុពលខ្លាំងមែនទែនធនធានធម្មជាតិដ៏សម្បូរបែបដូចជាព្រៃឈើរ៉ែភ្នំជ្រោះអីហ្នឹងយើងអាចកែច្នៃយើងអាចយកធនធានទាំងអស់ហ្នឹងមកអភិវឌ្ឍប្រទេសយើងដោយខ្លួនឯងដោយមិនបាច់ពឹងវៀតណាមឬកូឡាមកចូលអភិវឌ្ឍរួមទេបាទលោកហៃវ៉ាន់ណាកាលពីម្សិលមិញនេះនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានបញ្ជាឲ្យក្រសួងការបរទេសកម្ពុជានឹងសួរទៅរដ្ឋាភិបាលជប៉ុនជុំវិញប្រជាពលរដ្ឋខ្មែរដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលបានយកទឹកដីជប៉ុននៅធ្វើជាមូលដ្ឋានសម្រាប់ផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាតាមរយៈការធ្វើបាតកម្មនានាកន្លងមកនេះលោកហៃវ៉ាន់ណាត្រូវគេស្គាល់ថាជាអ្នកដឹកនាំគម្រោងបាតកម្មប្រឆាំងដ៏ធំមួយប្រចាំនៅប្រទេសជប៉ុនតែម្ដងតើចំណុចដែលនាយករដ្ឋមន្ត្រីកម្ពុជាស្នើដូច្នេះលោកគិតយ៉ាងណាដែរខ្ញុំមានការអស់សំណើចដែរនៅពេលដែលលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីហើយគាត់បាននិយាយសារបែបនេះពីព្រោះការធ្វើការសម្ដែងមតិតាមការប្រមូលផ្ដុំវាជាសិទ្ធិរបស់ប្រជាពលរដ្ឋបើសិនជាលោកហ៊ុនសែនក្តីលោកហ៊ុនម៉ាណែតក្តីគាត់បើឱកាសឲ្យប្រជាពលរដ្ឋក្រោកឈរសម្ដែងមតិដោយអហិង្សាมันមានការបទុសរាយគ្នាទេប៉ុន្តែអ្វីដែលខ្ញុំបារម្ភនោះគឺថារដ្ឋាភិបាលឬគូកអាជ្ញាធររបស់លោកហ៊ុនម៉ាណែតហ្នឹងគាត់រកលេសបង្កប់ជនទី3ដែលជាជនបង្កភាពចលាចលក៏ដូចជាការប្រព្រឹត្តអំពើហិង្សានៅក្នុងវងបាតកម្មដែលយើងគ្រោងធ្វើដោយសន្តិវិធីនេះអ្វីដែលលោកហ៊ុនម៉ាណែតគាត់សើរើឲ្យក្រសួងការបរទេសខ្មែរទៅជិះសួររដ្ឋាភិបាលជប៉ុននេះវាជារឿងមួយដែលគួរឲ្យអស់សំណើចលោកហៃប៉ាណាចលនាបំផុសបំផុលប្រជាពលរដ្ឋឲ្យងើបតវ៉ានឹងគម្រោង CLV នៅថ្ងៃទី18សីហាខាងមុខនេះត្រូវបានរដ្ឋាភិបាលកម្ពុជាមើលឃើញថាជាចេតនាញុះញង់របស់អ្នកនយោបាយជ្រុលនិយមរស់នៅក្រៅប្រទេសនៅចំពោះមុខនៃបាតកម្មដ៏ធំនៅថ្ងៃទី18ខាងមុខនេះកងកម្លាំងសមត្ថកិច្ចទាហាននិងកងរាជអាវុធហត្ថកម្ពុជាបានត្រៀមជើងការជិះស្រេចនៅក្នុងការទប់ស្កាត់កុំឲ្យមានបញ្ហាកើតឡើងដូច្នេះ
លោកហើយបណ្ណាមានជំនឿយ៉ាងណាដែរថាពលរដ្ឋនៅក្នុងស្រុកនឹងស្ដាប់ការអំពាវនាវរបស់លោកចូលរួមការធ្វើបាតកម្មនេះឬក៏បែបម៉េចបាទបាទខ្ញុំជឿជាក់ថានៅពេលដែលរបបផ្ដាច់ការកាន់តែខូចខើទៅគឺសម្លេងមហាជនកាន់តែពុះកញ្ជ្រោលកាន់តែខ្លាំងយើងក៏លើកទៅមើលអ្វីដែលយើងបានមើលឃើញជាក់ស្ដែងឥឡូវហ្នឹងគឺថាប្រជាពលរដ្ឋរងទុក្ខវេទនាពីរបបហ្នឹងកាន់តែខ្លាំងទៅខ្លាំងទៅមានតែស្ទប់លើមួយឯងគឺគ្រួសាររបស់គណៈរដ្ឋមន្ត្រីដែលជាសាច់ឈាមរបស់លោកហ៊ុនសែននេះរស់នៅយ៉ាងសុខស្រួលប្រសិនបើថ្ងៃទី18ហ្នឹងប្រជាពលរដ្ឋខ្មែរច្រើនឬលោកគិតថាពួកគាត់មិនទ្រាំនឹងរបបនឹងបាននេះគាត់នឹងក្រោកឈរហើយមនុស្សដែលលោកហ៊ុនសែនកំពុងតែបញ្ជាឲ្យទៅបិទបាំងរារាំងមិនឲ្យប្រជាពលរដ្ឋធ្វើបម្លាស់ទីពីតំបន់មួយទៅតំបន់មួយនោះគាត់ទ្រាំលែងបានទៅនឹងទង្វើអ្វីដែលលោកហ៊ុនសែននិងហ៊ុនម៉ាណែតធ្វើគឺគាត់អាចនឹងឈរជាមួយប្រជាពលរដ្ឋនៅពេលដែលគាត់ឈរជាមួយប្រជាពលរដ្ឋមានន័យថាប្រជាពលរដ្ឋច្រើនលើសលប់គាត់ចង់ធ្វើការបម្លាស់ទីអ្នកដែលបិទមិនឲ្យមានការបម្លាស់ទីហ្នឹងមកចុះចូលជាមួយប្រជាពលរដ្ឋបែរជានាំពួកគាត់ឲ្យទៅចូលរួមគ្នាធ្វើការតវ៉ាដោយសន្តិវិធីនោះខ្ញុំគិតថាពេលនោះហើយដែលយើងមានអធិភាពក្នុងការគៀងគរឲ្យអន្តរជាតិជួយគ្រប់គ្រងប្រជាពលរដ្ឋខ្មែរមិនមែនគ្រប់គ្រងរបបផ្ដាច់ការក្បត់ជាតិរបស់ហ៊ុនម៉ាណែតនេះទេលោកហើយបណ្ណាមុននេះលោកបានបញ្ជាក់ដែរថាការធ្វើបាតកម្មឬក៏ការចេញតវ៉ានៅថ្ងៃទី18សីហាខាងមុខរបស់ប្រជាពលរដ្ឋនឹងធ្វើឡើងដោយសន្តិវិធីទេតែអ្វីដែលលោកបារម្ភនឹងគូបញ្ជាក់ប្រាប់ខ្ញុំមុននេះលោកបារម្ភថាអាចនឹងមានហេតុការណ៍ប្រទូសរាយដោយហិង្សាណាមួយកើតមានឡើងនៅក្នុងលក្ខខណ្ឌដែលមានហិង្សាកើតឡើងធ្វើឲ្យមានបញ្ហារបួសឬក៏មានបញ្ហាគ្រោះថ្នាក់ជាយថាហេតុដល់ប្រជាពលរដ្ឋដែលចូលរួមបាតកម្មទាំងអស់នោះតើលោកគិតយ៉ាងណាដែរខណៈដែលលោករស់នៅក្រៅប្រទេសអាណោះនោះបាទខ្ញុំសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរអ្នកដែលស្នេហាជាតិពិតប្រាកដចង់ឲ្យប្រទេសកម្ពុជាមានការអភិវឌ្ឍបាក់តាមបែបលទ្ធិប្រជាធិបតេយ្យផ្ទុយពីអ្វីដែលគេកំពុងអភិវឌ្ឍតាមបែបផ្ដាច់ការនេះខ្ញុំសូមអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាត្រៀមខ្លួនក្នុងការចូលរួមឲ្យបានទាំងអស់គ្នាហើយហាមដាច់ខាតមិនឲ្យបងប្អូនធ្វើសកម្មភាពហិង្សាណាមួយទៅលើអាជ្ញាធរទេហើយប្រសិនបើករណីដែលមានជនបង្កប់ជនទី3ដែលចូលមកបកកើតជាបន្ទុះសារាយធ្វើឲ្យមានអំពើហិង្សាខ្ញុំស្នើឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលគាត់មាន smartphone នៅក្នុងដៃហ្នឹងថតច្បិចយករូបភាពនិងវីដេអូដែលសកម្មភាពទាំងឡាយនោះយើងនឹងយកមកបញ្ជូនទៅមិត្តអន្តរជាតិយើងជាពិសេសគឺប្រទេសជប៉ុនតែម្ដងឲ្យគេជួយខ្លាំមើលថាតើទង្វើហិង្សានោះវាផុសចេញពីប្រជាពលរដ្ឋសាមញ្ញធម្មតាដែលតវ៉ាដោយសន្តិវិធីឬក៏វាកើតឡើងដោយជនបង្កប់ជនទី3ហើយគូបញ្ជាក់ផងដែរថានៅឆ្នាំ2014ថ្ងៃទី3ទី4ខែមករាយើងបានមើលឃើញហើយនៅផ្លូវវែងស្រេងគឺយើងមិនដឹងថាក្រុមណាទេបង្កហិង្សាមុនហើយមនុស្សដែលបាញ់សម្លាប់ប្រជាពលរដ្ឋខ្មែរហ្នឹងគឺសុទ្ធសឹងតែជាទាហានពាក់ម៉ាស់ពាក់មុខពាក់មួកមិនអាចមើលឃើញថាតើពួកគាត់ជាជនជាតិខ្មែរពិតប្រាកដឬក៏អត់ទេដូច្នេះករណីថ្ងៃទី18សីហានេះឬក៏ថ្ងៃណាមួយក្នុងអនាគតការដកលែងមុខនេះកើតឡើងគឺយើងត្រូវតែត្រៀមខ្លួនក្នុងការផ្ដិតយករូបភាពទាំងអស់ហ្នឹងដើម្បីជាឯកសារផ្ញើទៅប្រទេសពាក់ព័ន្ធដែលគេជាម្ចាស់ហត្ថលេខានៃសន្ធិសញ្ញាសន្ធិក្រុងប៉ារីសឲ្យគេជួយអន្តរាគមន៍នៅពេលដែលយើងគិតឃើញថាប្រទេសយើងកំពុងតែត្រូវបានជន់ទី3គេថាជន់ឈ្លានពានមកឈ្លានពានប្រទេសកម្ពុជាយើងតាមរូបភាពបែបនេះលោកហើយបណ្ណាដោយសារតែយើងអស់ពេលខ្ញុំសូមអរគុណលោកដែលបានឆ្លៀតចំណាយពេលផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាពេលមិនអ្នកតាមដានវិទ្យុបារាំងអន្តរជាតិជាទីមេត្រីនៅបន្ទាប់ពីកិច្ចសម្ភាសន៍នេះខ្ញុំនៅមានកិច្ចសម្ភាសន៍មួយទៀតជាមួយនឹងលោកទូចសុខៈដែលជាអ្នកណែនាំពាក្យរបស់ក្រសួងមហាផ្ទៃស្ដីអំពីការត្រៀមការការពារសន្តិសុខជូនប្រជាពលរដ្ឋតទៅទៅនឹងការធ្វើបាតកម្មនៅថ្ងៃទី18សីហាខាងមុខនេះជុំវិញការស្នើឲ្យរដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLV ចង់ដឹងថាបទសម្ភាសន៍លំអិតយ៉ាងណាសូមស្ដាប់ដូចតទៅ
ខ្ញុំសូមជម្រាបសួរលោកទូចសុខៈបាទបាទសូមជម្រាបសួរលោករសាអរគុណលោកដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ AFE បានធ្វើកិច្ចសម្ភាសន៍ជាមួយលោកនៅពេលនេះលោកទូចសុខៈនៅក្នុងសំណុំរឿងអភិវឌ្ឍតំបន់ត្រីកោន CLV កំពុងតែមានការជជែកជំរងចម្រាស់ខ្លាំងហើយនៅទន្ទឹមនេះមានប្រជាពលរដ្ឋមួយចំនួនពីក្រៅប្រទេសបានបំផុសឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាផ្ទាល់ចេញមុខមកតវ៉ាប្រឆាំងទៅនឹងគម្រោងនេះដើម្បីស្នើឲ្យរដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLV គម្រោងបដកម្មមួយនៅក្នុងប្រទេសអាចនឹងធ្វើឡើងនៅថ្ងៃទី18ខាងមុខតាមរយៈការជួបជុំរបស់ប្រជាពលរដ្ឋមួយចំនួននៅចំពោះមុខនៃបញ្ហានេះកងកម្លាំងសមត្ថកិច្ចរបស់កម្ពុជាតាមរយៈប៉ូលីសទាហាននិងកងរាជអាវុធហត្ថទូទាំងប្រទេសបានត្រៀមជើងការរួចជាស្រេចដើម្បីទប់ទល់ឬក៏ទប់ស្កាត់ទៅនឹងសកម្មភាពណាមួយដែលអាចនឹងធ្វើឲ្យមានចលាចលនៅក្នុងសង្គមអ្វីដែលខ្ញុំចង់ដឹងជាដំបូងពីលោកទូសុខៈនៅក្នុងនាមជាអ្នកនាំពាក្យក្រសួងមហាផ្ទៃខ្ញុំចង់ឲ្យលោកជម្រាបអំពីការត្រៀមខ្លួនរបស់កងកម្លាំងរបស់សមត្ថកិច្ចកម្ពុជានឹងយ៉ាងដូចម្តេចដែរចំពោះមុខនៃការធ្វើបាតកម្មនៅ2ថ្ងៃនៅថ្ងៃអាទិត្យខាងមុខនេះបាទបាទអរគុណច្រើនលោករដ្ឋសាមុននឹងចូលដល់ផែនការរបស់សមាគមជំនុំជម្រះទេខ្ញុំសូមបញ្ជាក់ថាមិនមែនប្រជាពលរដ្ឋធម្មតាពីក្រៅប្រទេសហើយនឹងក្នុងប្រទេសដែលញុះញង់ឈានទៅដល់ការផ្ដួលរំលំរដ្ឋអភិបាលក្រោមលេសរឿង CLV នេះគឺជាសកម្មជននយោបាយមាននិន្នាការប្រឆាំងជួយនិយមតែប្រព័ន្ធនោះឯងហើយមួយក្រាបតូចដែលបំភាន់មតិសាធារណៈឬក៏ចុះបញ្ចូលញុះញង់តែជាគ្រប់មសុបាយដល់យុវជនឬក៏ជាបរតស្រោតត្រង់ចំពោះក្រសួងហាទេគឺមានទូនីតិនៅក្នុងការគ្រប់គ្រងសន្តិសុខសម្រាប់ធ្នាប់សុខភាពនិងសวัสดิភាពសង្គមដូច្នេះក្រសួងហាទេគឺបានត្រៀមលក្ខណៈរួចរាល់ជាស្រេចហើយដោយកន្លងទៅគឺស្មារតីបានកំណត់មុខសញ្ញានិងចាប់ខ្លួនមានខ្លោងមួយចំនួននៅក្នុងប្រទេសយកទៅកាន់តុលាការដើម្បីបន្តនីតិវិធីអនុវត្តតាមច្បាប់ហើយចំពោះកាលថាផែនការនៃការធ្វើបដិវត្តពណ៌កពកម្មព្រមរួមរដ្ឋាភិបាលនេះពេលខាងមុខនេះគឺយើងបានត្រៀមលក្ខណៈនៅ3មុខសញ្ញាសំខាន់ទៅខាងមុខសញ្ញាទី1គឺយើងបានរៀបចំកម្លាំងសមត្ថកិច្ចនគរបាលជំនាញតាំងពីថ្នាក់អគ្គស្នងការដ្ឋានស្នងការដ្ឋានអធិការដ្ឋាននិងប៉ុស្តិ៍នគរបាលមុខសញ្ញាទី2គឺយើងបានដាក់ផែនការជូនទៅខាងរដ្ឋបាលរាជធានីខេត្តក្រុងសុខាន់ឃុំសង្កាត់រហូតដល់ភូមិជាដើមទៀតហើយហៅថាមុខសញ្ញាទី3ដែលបានត្រៀមលក្ខណៈដូចជាដែរគឺខាងអគ្គនាយកដ្ឋាននៅពន្ធនាគារចំណុចស៊ូម៉ាប៉ៃនិងពន្ធនាគារនៅតាមបណ្ដារាជធានីខេត្តទាំងអស់បានន័យថាយើងប្រើកម្លាំងសរុបមជ្ឈបាយសរុបនិងវិធានការសរុបដើម្បីការពារឲ្យខាងតែបាននៅស្ថិរភាពសន្តិសុខសវត្ថិភាពសង្គមជូនបងប្អូនប្រជាពលរដ្ឋបានលោកទូសុខៈខ្ញុំបានដឹងខ្លះថាអាជ្ញាធរកម្ពុជាក៏ដូចជាកម្លាំងសមត្ថកិច្ចបានកំណត់នូវមុខសញ្ញានៃអ្នកដែលបំផុសបំផុលឲ្យមានការធ្វើបាតកម្មប្រឆាំងនឹងគម្រោងអភិវឌ្ឍតំបន់ត្រីកោន CLV នេះដោយមានខ្លះនៅក្រៅប្រទេសខ្លះនោះនៅក្នុងប្រទេសហើយមានខ្លះក៏ត្រូវបានអាជ្ញាធរចាប់ខ្លួនរួចជាស្រេចទៅហើយអ្វីដែលខ្ញុំបានដឹងខ្លះដែរអ្នកនយោបាយពីក្រៅប្រទេសមួយចំនួនដែលបំផុសបំផុលឲ្យមានការប្រឆាំងឲ្យរដ្ឋាភិបាលដកខ្លួនចេញពីគម្រោងអភិវឌ្ឍតំបន់ត្រីកោននឹងក៏បានលើកឡើងថាអ្វីដែលពួកគាត់គ្រោងធ្វើនៅថ្ងៃទី18ខាងមុខគឺដើម្បីបញ្ចេញមតិជាការសម្ដែងមតិដោយអហិង្សាតែម្ដងមិនមែនជាការទៅប៉ះទង្គិចឬក៏មានហេតុការប្រទូសរាយណាមួយជាមួយអាជ្ញាធរក៏ដូចជាកងកម្លាំងសមត្ថកិច្ចនោះទេតើលោកទូតសុខៈនៅក្នុងនាមអ្នកនាំពាក្យក្រសួងមហាផ្ទៃមានការឆ្លើយតបយ៉ាងណាដែរចំពោះអ្វីដែលខាងអ្នកដែលត្រៀមធ្វើបាតកម្មនោះអះអាងថាពួកគាត់នឹងធ្វើដោយអហិង្សានោះបាទប្រហែលជាក៏រន់តែជាលេសមួយសម្រាប់បញ្ហាជននៃខ្វះចលំបណ្ដោះឯងខ្ញុំបានបញ្ជាក់ជូនថាបាតកម្ម
ធ្វើដោយសន្តិវិធីហើយត្រូវជូនដំណឹងជាលិលាអតមកកាន់អាជ្ញាធរមានសមត្ថកិច្ចជាមុនបាទហើយបើសិនជាលោករាសាក៏ដូចជាបងប្អូនទាំងអស់បានស្ដាប់នៅក្នុងក្រុមបណ្ដាញសង្គមដែលគេបង្កើតគីងខលគឺគេបានរៀបចំនៅឧបករណ៍សម្ភារៈបង្កគ្រោះថ្នាក់ផ្សេងៗដើម្បីធ្វើសកម្មភាពហិង្សានឹងហើយនឹងថាជំរុញឲ្យអ្នកចូលរួមធ្វើសកម្មភាពហិង្សាដូចគ្នាដោយដែលខ្ញុំបានបញ្ជាក់បានវិញអញ្ចឹងដូច្នេះវាមិនមែនជាបាតកម្មស្ដៅសន្តិវិធីក៏តាមច្បាប់ស្ដីពីបាតកម្មទេវាគ្រាន់តែយកពាក្យថាបាតកម្មសម្ដែងមតិដោយសន្តិវិធីយកមកប្រើប្រាស់តែប្រព័ន្ធឯងហើយនៅពេលដែលពួកគេចាប់ផ្ដើមធ្វើគឺគេរុញឲ្យមានការប៉ះទង្គិចគ្នាទោះចឹងជាអំពើហិង្សាដើម្បីឲ្យវារីករាលដាលទៅជាបរិវត្តពណ៌ឈានទៅដល់ការទុះកំហឹងមហាជនកាន់តែខ្លាំងឌូរំលងរីករាលដាលបាត់ស្របច្បាប់តែប្រព័ន្ធឯងនេះហើយដែលសមត្ថកិច្ចចំណូលសូមហៅទៅក្នុងនាមជាអ្នកការពារសន្តិសុខជូនប្រជាពលរដ្ឋទាំងអស់មិនមែនការពារខ្លួនក្នុងនាមសមត្ថកិច្ចទេគឺការពារប្រជាពលរដ្ឋទាំងអស់ការពារប្រទេសកម្ពុជាកុំឲ្យធ្លាក់ទៅក្នុងភ្នក់ភ្លើងដោយបណ្ដាប្រទេសមួយចំនួនដែលឆ្លងកាត់សមរភូមិបដិវត្តន៍ពណ៌ហើយគឺខ្ទេចខ្ទីទាំងអស់តែម្ដងបាទបាទលោកទូសុខៈនៅចំពោះមុខនៃការការពារសន្តិសុខទីក្រុងភ្នំពេញនៅប្រមាណថ្ងៃខាងមុខនេះតើតើលោកអាចបញ្ជាក់យ៉ាងដូចម្ដេចដែរដើម្បីឲ្យសាធារណជនកុំមានការព្រួយបារម្ភទៅលើបញ្ហាអសន្តិសុខនៅក្នុងទីក្រុងភ្នំពេញប្រសិនបើមានការធ្វើបាតកម្មប្រឆាំងនឹងកងកម្លាំងសម្បត្តិកិច្ចតាក់ទងទៅនឹងគម្រោងអភិវឌ្ឍន៍តំបន់ទីក្រុង CLV នៅប្រមាណថ្ងៃខាងមុខនេះបាទក្នុងក្របខ័ណ្ឌនេះខ្ញុំជឿជាក់ថាបងប្អូនមហាជនទាំងអស់ជាពិសេសបងប្អូនរាជធានីភ្នំពេញគឺមានការនៃជឿជាក់លើរាជរដ្ឋាភិបាលជាពិសេសលោកជឿជាក់លើសម្ដេចដែលជួយហ៊ុនសែនពីព្រោះធ្លាប់ឆ្លងកាត់កាលពីឆ្នាំ2013 2014មកម្ដងរួចទៅហើយដែលរាជរដ្ឋាភិបាលពេលនោះដឹកនាំដោយសម្ដេចដូចជួគឺបានគ្រប់គ្រងស្ថានភាពបានល្អប្រសើរវើទៅរកសេដ្ឋកិច្ចដំណើរការសង្គមយ៉ាងប្រក្រតីវិញដូចគ្នាដែរគឺដើម្បីតែការពារសន្តិសុខសម្រាប់ភ្នំស្ថិរភាពសេដ្ឋកិច្ចពាណិជ្ជកម្មរបស់បងប្អូនប្រជាប្រដ្ឋគ្រប់តំបន់គ្រប់កន្លែងទូទាំងប្រទេសនេះហើយបានជាសមត្ថកិច្ចក្នុងក្របខ័ណ្ឌក្រសួងហាពេខ្ញុំនិយាយតែបើឡែកប៉ុណ្ណោះឯងគឺយើងស្ដាប់នៅបទបញ្ជារបស់រាជរដ្ឋាភិបាលយើងអនុវត្តទៅតាមច្បាប់ដើម្បីកម្ចាត់ចោលនៅក្រមឧក្រិដ្ឋជននយោបាយណាដែលប៉ុនប៉ងធ្វើបដិវត្តពណ៌ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់គឺធ្វើឲ្យប៉ះពាល់ដល់ជីវភាពសេដ្ឋកិច្ចរបស់សង្គមប្រជាពលរដ្ឋទាំងមូលអញ្ចឹងសូមឲ្យប្រជាពលរដ្ឋមេត្តាកុំព្រួយបារម្ភពីរាជរដ្ឋាភិបាលឬក៏សមត្ថកិច្ចចំណុះក្រសួងមហាផ្ទៃនឹងការពារសន្តិសុខសណ្ដាប់ធ្នាប់របស់រាជសង្គមឲ្យបានល្អប្រសើរជូនបងប្អូនប្រជាពលរដ្ឋប៉ុន្តែសូមឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមសហការជាមួយនឹងសមត្ថកិច្ចអាជ្ញាធរដែរក្នុងក្របខ័ណ្ឌណាដែលបានឃើញសញ្ញាមិនប្រក្រតីនៃការជួបជុំប្រមូលផ្ដុំដោយអនុញ្ញាតនោះគឺសូមផ្ដល់ដំណឹងមកកាន់សមត្ថកិច្ចអាជ្ញាធរហើយសូមកុំចូលរួមរាល់នៃការប្រមូលផ្ដុំចូលរួមនៃការជួបជុំណាមួយនោះក៏ដូចគ្នាដែរខ្ញុំសូមពីវនីវដល់ដែលទូអង្គពាក់ព័ន្ធទាំងក្រៅនិងក្នុងប្រទេសសូមមេត្តាកុំយកលេសរឿង CLV DTA នេះមកធ្វើជាឈ្នន់នយោបាយរបស់ខ្លួនឈានទៅផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់យើងគូប្រគួតប្រជែងគ្នានៅក្នុងក្របខ័ណ្ឌការបោះឆ្នោតដោយគេហៅថាលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវហើយសូមមេត្តាកុំយកលំនាំតាមនៅបង់ក្លាដេសពីព្រោះស្ថានភាពវាខុសគ្នាអំពីទីតាំងភូមិសាស្ត្រនយោបាយបាទហើយសូមឲ្យបងប្អូនកុំចូលរួមហើយបើសិនជាបានចូលរួមសូមមេត្តាដកថយប្រសិនបើនៅតែដំណើរការរបស់ខ្លួនសមត្ថកិច្ចអញ្ញាធិការក៏នៅតែដំណើរការនៅក្នុងការបង្ក្រាបតាមច្បាប់ដែលអនុញ្ញាតឲ្យដែរ
បាទមិនមែនតែក្នុងក្របខ័ណ្ឌប្រតិកម្មជាទេគឺអនុញ្ញាតដោយសកលលោកតែម្ដងរាល់ក្រុមទាំងឡាយណាដែលមានដំណងធ្វើបរិវត្តពណ៌ឌូរំលំរីរដ្ឋាភិបាលស្របច្បាប់បាទបាទលោកទូតសុខាដោយសារតែយើងអស់ពេលខ្ញុំសូមអរគុណលោកដែលបានឆ្លៀតចំណាយពេលផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទអរគុណលោករដ្ឋាភិបាលជម្រាបលាបាទ